ុកមាត់ខ្លួនឯងមិនចង់ឲ្យលឺសំឡេងស្រែកព្រោះចិត្តរហ័យកំពុងតែឈឺចាប់ផ្សាយបងដឹងលះខាន់បងត្រូវតែឲ្យអូនមានថ្មីបងដឹងលះខាន់ព្រោះខ្លាចស្រីឯកាដេញបងមិនគិនខ្លាំងតើអូនមានចិត្តមកពីណាបើចិត្តស្មោះស្នេហាអូនបានចាញ់ឲ្យបងអូហាផ្សេងចូលមកឈឺចាំដឹងសារតែអូនអីកុំឲ្យគេទទួលវៃវៃដែលស្រីផ្ដល់ឲ្យមិនពេញបងជាមនុស្សព្រមអ្នកដែលឆ្លាតយល់ច្បាស់ការខូចចិនម្ដេចក៏វោមិនព្រមស្មោះអូនទៅបងយល់ច្បាស់ហើយថាពេលមានបងអូនសុំចិននៅឯកាទោះបងចង់ឲ្យមានអ្នកណាក៏អូនមិនអាចមានផ្លូវបងធ្លាប់យល់ចិនអូនយូរហើយសូមកុំឲ្យអូនទៅមានNaps.